សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រសួងសម្រេចបិទសាលា AIS សាខាចក្រអង្គរេជាបន្តពាក់ព័ន្ធនឹងគ្រួសារអគ្គនាយកពន្ធធនាគារនៅព្រឹកថ្ងៃទី 29 ខែវិច្ឆិកាឆ្នាំ 2020 នេះក្រសួងអប់រំយុវជននិងកីឡាបានសម្រេចធ្វើការផ្អាកដំណើរការ សាលារៀនអន្តរទ្វីបអាមេរិកកាំង AIS សាខាចក្រអង្គរេជាបណ្ដោះអាសន្នរយៈពេល 2 សប្ដាហ៍ក្នុងនោះសាលាមួយនេះត្រូវធ្វើការសិក្សាតាមប្រព័ន្ធអនឡាញការផ្អាកសាលាខាងលើជាបណ្ដោះអាសន្នគឺជាវិធានការបន្ទាន់ដើម្បីឆ្លើយតបនឹងករណីផ្ទុះជំងឺ COVID-19 ជាសហគមន៍ ដូច្នេះដើម្បីបង្ការការចម្លងចូលដល់សាលារៀននិងឆ្លងកាន់តែរាលដាលក្នុងសហគមន៍ក្រសួងបានសម្រេចផ្អាកដំណើរការសាលាខាងលើដែលមានជាប់ពាក់ព័ន្ធនឹងករណីក្រុមគ្រួសារអគ្គនាយកពន្ធធនាគារដោយនៅក្នុងនោះក្រសួងអប់រំយុវជននិងកីឡាបានប្រកាសជាដំណឹងទាំងស្រុងថា សេចក្តីជូនដំណឹងស្ដីពីការផ្អាកដំណើរការសាលារៀនអន្តរទ្វីបអាមេរិកកាំងសាខាចក្រអង្គរេជាបណ្ដោះអាសន្នរយៈពេល2សប្ដាហ៍ដើម្បីជៀសវាងការឆ្លងជំងឺ COVID-19 ចូលក្នុងសាលារៀននិងរីករាលដាលក្នុងសហគមន៍និងតាមការណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែន នាយករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាសម្រេចផ្អាកដំណើរការសាលារៀនអន្តរទ្វីបអាមេរិកកាំងសាខាចក្រអង្គរេជាបណ្ដោះអាសន្នរយៈពេល2សប្ដាហ៍ចាប់ពីថ្ងៃជូនដំណឹងនេះតទៅគ្រឹះស្ថានសិក្សានេះត្រូវបន្តដំណើរការបង្រៀននិងរៀនតាមប្រព័ន្ធអេឡិចត្រូនិកបុគ្គលិកអប់រំមេដាបៃដា អ្នកអាណាព្យាបាលនិងសិស្សានុសិស្សពាក់ព័ន្ធនឹងគ្រឹះស្ថានសិក្សាខាងលើសូមបន្តតាមដានសុខភាពផ្ទាល់ខ្លួននិងក្នុងករណីមានការសង្ស័យសូមទំនាក់ទំនងទៅសេវាសុខាភិបាលសេចក្តីដោយបានជម្រាបជូនខាងលើសូមមន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញគណៈគ្រប់គ្រងគ្រឹះស្ថានសិក្សាបុគ្គលិកអប់រំមេដាបៃដាអ្នកអាណាព្យាបាលសិស្សានុសិស្សគ្រប់រូប ចូលរួមសហការអនុវត្តប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ចានៅពេលនេះក្រសួងអប់រំយុវជននិងកីឡាបានចេញជាសេចក្តីជូនដំណឹងមួយដល់សាលាអន្តរទ្វីបអាមេរិកកាំង AIS សាខាចក្រអង្គរេគឺផ្អាកដំណើរការចំនួន 2 សប្តាហ៍ដើម្បីទប់ស្កាត់នៅជំងឺ COVID-19 រីករាលដាលក្នុងសហគមន៍ ដោយសារតែសាលានេះគឺពាក់ព័ន្ធជាមួយនឹងក្រុមគ្រួសាររបស់អគ្គនាយកពន្ធធនាគារដោយកូនប្រុសរបស់លោកគឺសិក្សានៅទីនោះចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេកតងទៅនឹងចាំអូនបានទេអូនតូចមកទៀតហើយដាក់មួយបាត់នេះភ្លាមធ្វើឲ្យអ្នកម៉ាប់ម៉ាប់ពូលបែបនេះថា ចាថាតើម្ដងនេះបងស្រីនឹងច្រៀងបទអ្វីបានជាឌីមដាមដល់អ្នកម៉ាប់នោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រិមិត្តជាច្រើនបានជ្រាបដឹងហើយថាកាលពីថ្ងៃទី 26 ខែតុលាឆ្នាំ 2020ទើបកន្លងផុតទៅថ្មីៗនេះគេប្រទះឃើញ Facebook មួយមានឈ្មោះថាអូនមុំបានបង្ហោះវីដេអូមួយពីក្មេងស្រីម្នាក់ដែលច្រៀងបន់ ពឺតពឺនរបស់លោកខេមរៈស្រីមុនដល់ថ្នាក់ធ្វើឲ្យមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងសឹងតែមិននឹកស្មានដល់ថែមទាំងមានការចែករំលែកតគ្នាយ៉ាងច្រើននៅមិនទាន់អស់ទេស្រាប់តែពេលថ្មីៗនេះប្អូនស្រីក៏បានច្រៀងនៅបទល្បីៗជាច្រើនសុទ្ធសឹងតែពីរោះពីរោះជាមួយនឹងកាយវិការក្រមិចក្រមើមគួរឲ្យស្រឡាញ់ហើយថ្មីៗនេះនាថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2020អូនតូចចាញ់មុខច្រៀងមួយបទទៀនគឺផ្ញើពិសេសជូនអ្នកម៉ាប់ម៉ាប់តែម្ដងស្ដាប់រួចបានធ្វើឲ្យអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនលាន់មាត់ថាចេះបាញ់ម៉ាក់អ៊ុំទៀនក្មួយស្រីឆ្លាតណាស់កូនសំណំពូកែដុតអ្នកធាត់ណាស់អូនតូចដុតអ្នកម៉ាប់ម៉ាប់ហើយជាមួយនឹងកាយវិការក្រមិចក្រមើមគួរឲ្យស្រឡាញ់ធ្វើឲ្យមហាជនគ្រឹតគ្រប់គ្នា ចាចង់ដឹងថាតើអត្ថន័យបទចម្រៀងនោះបែបណាបានជាឌឺអ្នកម៉ាប់ម៉ាប់នោះឥឡូវនេះសូមទស្សនាវីដេអូនេះទាំងអស់គ្នាម៉ាប់អើយនៅក៏ម៉ាប់ត្រមត្រូវឈប់ញ៉ាំខ្លះទៅក៏
ំប្រឹងញ៉ាំពេលប្រយ័ត្នថ្ងៃក្រោយអើយវាទឹកម៉េងប្រឹងញ៉ាំខ្លះពេលគ្រូប៉ាគ្រូ20អើយយ៉ាកំមាប់អើយណាកំមាប់ត្រមត្រូវឈប់ញ៉ាំខ្លះទៅកំប្រឹងញ៉ាំពេលប្រយ័ត្នថ្ងៃក្រោយអើយវាទឹកម៉េងប្រឹងញ៉ាំខ្លះពេលគ្រូប៉ាគ្រូ20អើយយ៉ាកំមាប់អើយណាកំមាប់ត្រមត្រូវឈប់ញ៉ាំខ្លះទៅកំប្រឹងញ៉ាំពេលប្រយ័ត្នថ្ងៃក្រោយអើយវាទឹកម៉េងប្រឹងញ៉ាំខ្លះពេលគ្រូប៉ាគ្រូ20អើយយ៉ា